1 ម៉ែត្រ 67 ទម្ងន់ 65 គីឡូក្រាម គេ មានស្រុកកំណើនៅភូមិរកាកោងឃុំមហាលៀបស្រុកកោះសូទិនខេត្តកំពង់ចាមប្រវត្តិនៃការប្រកួតរបស់កីឡាករបង្គោលក្រហមបានចំនួន143លើកឈ្នះ115លើកចាញ់21លើកស្មើ4លើកហើយផ្ដួលគូប្រកួតឲ្យសន្លប់បានចំនួន28លើកគេបង្ហាត់នៅក្នុងក្លឹបពុទ្ធស្រីវងខណ្ឌពោធិ៍សែនជ័យគ្រូបង្វឹកគឺលោកណនរិទ្ធសូមស្វាគមន៍អ្នកប្រដាល់សម្បូស្នេហ៍ជង្គង់ហោះជើងបំបែកភ្នំកណ្ដាប់ដៃគ្មានមេត្តាមឿនសូមហូគេមានវ័យ27ឆ្នាំកំពស់1.7បបងចូលការប្រគួតនៅលើសង្វៀនបានចំនួន21លើកដឹកនាំដោយលោកថៃអ៊ូសូមស្វាគមន៍អ្នកប្រដាល់ជង្គង់ពិឃាតធូឆៃបាទសូមគោរពប្រទេសជាតិរបស់យើងបាននឹងកំពុងមានសុខសន្តិភាពហើយនឹងការអភិវឌ្ឍអញ្ចឹងសន្តិភាពអន្តរជាតិជាថៃបើយើងមិនបានជួយកសាងមិនបានជួយអភិវឌ្ឍទេបាទសូមកុំញុះញង់ហើយកុំបាទបំភ្លៃព័ត៌មានបាទធ្វើឲ្យបាទគេហៅថាបំពុលសង្គមណាបាទអញ្ចឹងបាទចូលរួមទាំងអស់គ្នារក្សាសុខសន្តិភាពបាទស្ថិរភាពនយោបាយបាទអរគុណឥឡូវនេះយើងបន្តបាទមកទស្សនាការប្រកួតបាទប្រដាល់លក្ខណៈមិត្តភាពអន្តរជាតិបាទកំពូលអ្នកប្រយុទ្ធ Boost Strong Fighter on Fire បាទដែលជាការជួបគ្នារវាងកីឡាករមឿនសុខុចមកពីក្លឹបពុទ្ធសរីវងខណ្ឌពោធិ៍សែនជ័យដែលជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបាទជាមួយនឹងឈូកឆៃកីឡាករនៃព្រះរាជាណាចក្រថៃជួបគ្នានៅក្នុងប្រភេទទម្ងន់65គីឡូក្រាមថ្ងៃនេះបាទឈូកឆៃគេមានកំពស់ពស់ជាងសុខុចដាច់តែម្ដងបាទយើងមើលបាទដៃវែងជើងវែងក៏ប៉ុន្តែយ៉ាងណាចាំមើលតើតាសុខុចមានអ្វីប្លែកបាទកាដូជូនទៅដល់ឈូកឆៃឬឲ្យឈូកឆៃវិញបាទមានអីប្លែកកាដូជូនមឿនសុខុចនៅក្នុងការប្រកួតប្រឹងនេះបាទយើងរងចាំមើលទាំងអស់គ្នាពិសាភេសជ្ជៈបើកម្លាំង Boost Strong មកកំប៉ុងម្នាក់សិនទៅបាទដើម្បីបង្កើននៅកម្លាំងធម្មពលមុននឹងដំណើរការនៃការប្រគួននឹងកថាបានល្អបាទពិសារួចហើយអ្នកទាំងពីរតាមមើលទៅនោះបាទគេថាមកកំប៉ុងម្នាក់បាទដើម្បីបង្កើននៅកម្លាំងធម្មពលហើយការពិសាភេសជ្ជៈបើកម្លាំង Boost Strong នេះបាទខ្លាំងហើយខ្លាំងបានយូរទៅទៀតបាទបើន័យថាកម្លាំងខ្លាំងបានយូររាសាកំឡុងបានច្រើនបានប្រាក់មួយជើងចាប់ជើងជាប់ឆាក់ថែមរហូតដល់បាទសុកហុចបាទបលែងអាយ៉ាឯងមួយបេះឆ្វាច់អាប៉ះហើយប៉ះអងណាមិនថាមឿនសុកហុចមិនថាឈូឆាយទេបាទឈូឆាយទេបាទប៉ះហើយប៉ះអងដូចគ្នាបើថាជាកីឡាករជើងចាស់មិនមែនជាកីឡាករថ្មីហើយក៏មិនមែនជាកីឡាករដែលខ្វះនៅបទពិសោធន៍នៅក្នុងការប្រកួតដែរបាទគង់ស្ដាំមកតគង់ពេញបិទមកលើសុកហុចបាទគាត់ក្រោមមួយជើងទៅបាទមួយជើងស្ដាំធាក់ប៉ះភូងទឹករបស់មឿនសុកហុចលោកឆ្វេងម្ដាយនិយាយឃុំបានល្អណាស់បាទចូលដល់កណ្ដាលមុខក៏បានកណ្ដាប់ដៃស្រាលស្រាលរបស់កីឡាករឈូកឆាយនេះបាទឱកាសល្អបាទនៃការប្រើកែងជង្គង់របស់ឈូកឆាយក៏បានបាទឈូកឆាយក៏គោរពបាននៅបិទបញ្ជានៃការប្រកួតដែរគឺថាគាត់មិនរំលោភបំពានទៅនឹងច្បាប់គាត់ស្ដាំមកជើងល្អណាស់លោកឆ្វេងឲ្យឃុំមកដៃចូលកញ្ចប់មាត់ផ្លប់គាត់ឆ្វេងមកជើងសងមកវិញថែមស្ដាំមកជើងទៀតគាត់ទៅលើស្មងជើងរបស់ឈូកឆៃឈូកឆៃមានឱកាសទៀតហើយជួងស្ដាំពីក្រោយបាទលោកអាជ្ញាកណ្ដាលទៅគ្របគោះខ្នងពីក្រោយហើយគាត់ធ្វើការញែកបំបែកជាស្រ័យផងបើសិនជាមានការលឹះលួសខុសឆ្គងបាទពាក្យពេចន៍ដោយប្រការណាមួយបាទក៏សូមខន្តីអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនជនរួមជាតិបាទចង្គង់ស្រាក់ស្ដាំរបស់អីយូយមហាកត្រោងឯងបកាយកត្រោងឡើងឯងផ្ដួលខ្លួនមើលទី1បាទតាវ៉ាសគីសរុបរហូតដល់500គ្រឿងទឹកប្រាក់បាទនឹងរង្វាន់ជាទេជៈបើកម្លាំង Boost Strong កំពុងរាប់លានកំពុងទៀតរួនឡើងបាទរង្វាន់កំពុងតែតន្ទឹងរង់ចាំបាទពុកម៉ែបងប្អូនហើយចង្គង់ពីក្រោយនេះគឺជាការជួបគ្នានៅក្នុងទឹកទី2បាទតំណែងគូមិត្តភាពអន្តរជាតិកំពូលអ្នកប្រយុទ្ធ Boost Strong Fighter on Fire ណាមកជើងចាក់គុលផ្លូវដែរក៏បាត់ដែរទៅក្រោយបាទជើងស្ដាំរបស់កីឡាករបាទមឿនសុកហុចទេនៅជង្គង់ពីក្រោយសងទៅវិញម៉ាំងមកជង្គង់ទៅលើបាទឆ្អឹងខ្នងខាងក្រោយនេះ
vay hay lực chương tul đó chẳng đâu bọ chủ công chôl khăng mục nưng cơ đó ở miên chlo thế ba miên ở cả cõi nưng hay quọt mục smong chương 2 chương tuôn chung công sđam mà chủ công song វិញ ba mà prau chẳng đâu mà kiệt xa rính ba yok đai chliet taung tịch tuịch ba kịt tha nhà cả đà mơm khơng ta mà chương lo đó sưng đà bạc mục ba mình ni sục hốt tô mà chương pính hưng thái mà chương tiết tiết chộp cho mơ តាមការពិនិត្យមើលអ្នកទាំងពីរនេះមិនធ្លាប់ជួបគ្នាទេបាទពីមុនមកទៅក្រោមអីយ៉ាប្រត់គ្នាដែរហេតុអីបែរខ្នងអញ្ចឹងបាទសុខហុចអត់បានទេប្រហែលប្រហោងបាត់ឥឡូវហើយបាទកុំប្រហែលព្រោះថាគូប្រកួតរបស់យើងនេះពោះល្អណាស់បាទកំពស់របស់គេល្អអញ្ចឹងតែប្រហែលកែងឬតង្គង់បោះមកតែមកតង្គង់លម្អឬក៏បាត់មកឯងបាទមិនខ្វះពី7 8គ្នាទេបាទអាចជុកឆៃធ្លាប់ស្មារបន្ទុកកឡាកោឡុងសភីបាទពីរលើកហើយលើកទី3ហ្នឹងគេថាឈ្នះបន្ទុកឡុងសភីបានតែជួបឡុងសភីរហូតដល់3លើកកន្លងមកបាទហើយក៏ធ្លាប់ឈ្នះទីដងហ៊ីឈ្នះផងសភីពីរលើកបាទលើកទី1ហ្នឹងឈ្នះបន្ទុកលើកទី2ហ្នឹងឈ្នះនៅក្នុងទឹកទី3អូជើងខ្លាំងដែរឈ្នះអ៊ំចម្រើនបាទនៅក្នុងទឹកទី3កាលពីបាទខែឧសភាឆ្នាំ2000បាទ17កន្លងមកនេះបាទថ្ងៃទី19បាទថ្ងៃនេះ20ឧសភាមួយឆ្នាំគត់បាទដែលជុកឆាយមកកាន់សង្វៀនបាទផាសុខភាពម៉ាស៊ីនតិចរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍វត្តក្រោមហើយក៏ថែមមកយើងទៀតមឿនសុខហូចជុកឆាយជង្គង់ពីក្រោយបាទឱកាសហើយមានអីមានជង្គង់ក្នុងហើយបដូរបានបាទមុខចំត្រង់ពីក្រោយរបស់កឡាករមុនសុខុចតែប៉ុណ្ណោះគាត់ក្រោមកយើងទៀតដាក់ចូលសុខុចអើយអេបាត់ឯងមកឯងនេះចូលពេញក្រោមមុខតែម្ដងអូយបាទធ្វើឲ្យជុកឆៃសន្លប់ធំអញ្ញាកណ្ដាលរាប់8 9 10មិនអាចបន្តការប្រកួតការទេអូហូកែងយ៉ាងមិញមិញនេះបាទមហាកែងហើយមកបាត់ឯងចូលពេញក្រោមមុខខាងអូសន្លប់ឈឹងបាទឡារីចាប់ផ្ដើមដឹងខ្លួនបន្តិចម្ដងបន្តិចម្ដងហើយអូយលោកឲ្យកែងអីក៏ល្អល្អម្លឹងបាទសឹងថាស្បត់លេងមកជួបបាទមកលេងកែងម្លឹងម្លឹងបត់បត់ចូលមិញមិញនេះមិនធម្មតាទេបាទកែងរបស់មឿនសុខុចបាទឡារីអូបាទឈាមហូរមកនេះដកមកដល់ជាតិអីរោគាត់តែនិយាយថាបើមិនសន្លប់ទៅចម្លែកបាទអញ្ចឹងលទ្ធផលក្នុងទឹកទីបងគោលក្រហមមានសុខហុចឈ្នះជោគឆៃដល់ជោគឆៃសន្លប់នៅក្នុងទឹក